not okay. All I want, and I pray, all I need are some better days. Fuck me, I'm looking in the mirror, so foggy, but I've never seen clearer. I don't really សួស្តីបងប្អូនចូលមកទស្សនាទាំងអស់គ្នាថ្ងៃនេះបងប្អូនប្រកាសជាបានឃើញរូបរាងរថយន្តដ៏តូចច្រឡឹងនេះហើយនេះគឺជាចំនួនថ្មីមួយប្រភេទទៀតដែលក្រុមហ៊ុន Lexus ទើបតែធ្វើការ design ថ្មីរថយន្តមួយនេះឈ្មោះវាថាគឺ LBX ប្រភេទ LBX មួយនេះគឺជាការ design មួយប្រភេទរថយន្ត mid size SUV ខ្នាតតូចជា compact ម្យ៉ាងដែលជារថយន្តមួយដែលប្រើម៉ាស៊ីនទំហំតែ 1.5 ទេតូចមែនតើតាំងពីយើងចាប់ផ្ដើមស្គាល់ Lexus ប្រឡូកនៅក្នុងទីផ្សារសម្រាប់ការស្គាល់របស់ខ្ញុំគឺ Lexus មិនដែលធ្វើរថយន្តណាយ៉ាងតូចអញ្ចឹងហើយក៏ប្រើម៉ាស៊ីនតូចអញ្ចឹងផងដែរម៉ាស៊ីនរបស់វាគឺជាប្រភេទម៉ាស៊ីនដែលមានទំហំ 1.5 លីត្រជាប្រភេទម៉ាស៊ីន3ប្រើបច្ចេកវិទ្យា hybrid ដែលអាចផលិតកម្លាំងម៉ាស៊ីនបាន136 horsepower កម្លាំងរមុលរបស់វាគឺ185 Newton m ផងដែរបច្ចេកវិទ្យារបស់វាពិតជាអស្ចារ្យដែលត្រូវបានបំពាក់ទៅលើឡានមួយនេះហើយឡានមួយនេះទំហំយ៉ានរបស់វាមានទំហំ18អ៊ីងក៏វាប្រើបច្ចេកវិទ្យាមួយទៀតផងដែរគឺសោរបស់វាគឺអាចភ្ជាប់នឹងទូរស័ព្ទដៃទំនើបរបស់យើងអាចបញ្ជាពីទូរស័ព្ទដៃរបស់យើងបានផងដែរចាប់អារម្មណ៍បានផងដែរថាកម្លាំងសន្ទុះរបស់វាគឺពី0ទៅដល់100គីឡូម៉ែត្រហ្នឹងគឺចំណាយថេរវេលាតែ 9.2 វិនាទីទេវាពិតជាខ្លាំងមែនតើអ្វីដែលខ្ញុំគួរឲ្យចាប់អារម្មណ៍ជាងគេដូចខ្ញុំលើកពីខាងដើមសម្រាប់រថយន្តរូបរាងបែបនេះសន្តានបែបនេះ Lexus មិនដែល design ពីមុនមកទេក៏ប៉ុន្តែដោយសារតែសម្លឹងមើលឃើញថាទីផ្សាររថយន្ត Lexus ចេញមកប្រភេទទំនើបធំហាប់មាំដូច្នោះហើយ Lexus ក៏បាន design រថយន្តទំនើបហាប់មាំដូចគ្នាតែជាលក្ខណៈរថយន្តខ្នាតតូចមួយផងដែរដែលតម្រូវទៅតាមអតិថិជនដែលគាត់ត្រូវការចែកបិទចិត្តតិចឬក៏ត្រូវការកម្លាំងម៉ាស៊ីនល្មមតាំងពីបងប្អូនឬក៏ខ្ញុំស្គាល់ពពួក Lexus មកមិនដែល Lexus ណាមានកម្លាំងម៉ាស៊ីន136សេសដូចមួយស៊េរីនេះទេដោយសារតែការ design របស់វាយើងមើលរូបរាងរបស់វាគឺមិនធំឬក៏មិនលើសពពួក Toyota Rai ផងដែរគឺអត់លើសគ្នាទេប្រហាក់ប្រហែលគ្នាហើយត្រដាំត្រសងជាមួយនឹង CX3 របស់ពពួក Mazda ផងដែរបើនិយាយដល់ចំណុចនេះទម្ងន់របស់វាគឺ1280គីឡូក្រាមបណ្ដោយរបស់វា4ម៉ែត្រមួយទឹកហើយបើយើងនិយាយអំពីទទឹងរបស់វាគឺ1ម៉ែត្រ8ទឹកកម្ពស់របស់វាគឺរៀងទាបដែរតែ1ម៉ែត្រកន្លះទេហើយបើយើងនិយាយអំពីចន្លោះកង់មុខទៅកង់ក្រោយតែ2ម៉ែត្រ5ទេ Wow amazing មែនតើវាជារថយន្តតូចមួយដែលយើងមើលទៅតូចច្រឡឹងហើយការ design របស់វាមានច្រើន dream Lexus នឹងធ្វើការដាក់លក់រថយន្តមួយស៊េរីនេះគឺនៅចុងឆ្នាំ2023នឹងឯងទោះបីជាយ៉ាងណាសម្រាប់តម្លៃរបស់វាក្នុងទីផ្សារអត់ទាន់ត្រូវបានបញ្ចេញនៅតម្លៃណាមួយដែលជាក់លាក់ទេក៏ប៉ុន្តែ Lexus បានអះអាងថាការ design រថយន្តមួយស៊េរីរបស់គេមកនេះគឺជាប្រភេទរថយន្តមួយស៊េរីដែលបូករួមនៅបច្ចេកវិទ្យាជាច្រើនដូចជាពពួក LX ពពួក RX មានក៏ត្រូវបានគេបំពាក់ទៅលើវាផងដែរមិនថាប្រព័ន្ធទប់លំនឹងមិនថា sensor មិនថាជំនួយនៅក្នុងការបើកបរឡើងចំណោតឬក៏បច្ចេកវិទ្យាអ្វីផ្សេងៗទេរឿងដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺវាមានប្រភេទប៉ុង1និងប៉ុង2ផងដែរប៉ុង1និងប៉ុង2ក៏ប៉ុន្តែបើយើងប្រើប៉ុង2គួរដាក់អីវ៉ាន់វានៅខាងក្រោយហ្នឹងណាខាងក្រោយកៅអីយើងអង្គុយហ្នឹងវារៀងតូចបន្តិចដោយសារវាប្រើបច្ចេកវិទ្យាប៉ុង2អញ្ចឹងវាត្រូវការ space មួយចំនួនដើម្បីរៀបចំប្រព័ន្ធ mechanic ទាញខ្លួនឡានឲ្យទៅមកផងដែរអញ្ចឹងវាជាជម្រើសមួយដ៏ល្អផងដែរសម្រាប់បងប្អូនដែលស្រឡាញ់តកូល Lexus ដែលថា premium មិនថាពូកស្បែកការ design របស់វាសាច់ដែករបស់វាអីទេដោយបងប្អូនបានឃើញក្រងឆ្អឹងការស្លចាក់ក៏ដូចជាបច្ចេកវិទ្យានៅក្នុងខ្លួនរបស់វាជាដើមនោះគឺយើងមើលទៅគឺដឹងថាល្អ premium ហើយនឹងប្រណិតហើយអញ្ចឹងបងប្អូនដែលចង់ចាយលុយតិចទៅលើពពួក Lexus ហើយបានរថយន្តថ្មីតូចល្មមត្រូវការបើកបរបានគ្រប់ស្ថានភាពផ្លូវនៅពេលនេះ Lexus បានធ្វើការតម្រូវចិត្តទៅកាន់អតិថិជនហើយកាលពីមុនយើងដឹងថា Lexus នៅពេលដែល design ឡានលក់នៅក្នុងទីផ្សារ
គឺតម្លៃចេញមកគឺតម្លៃវាទៀតអាចថាចាប់ពី 50,000 បាទ 80,000 ឡើង 50,000 ឡើងផងដែរក៏ប៉ុន្តែរថយន្តមួយស៊េរីនេះយើងអាចរំពឹងថាតម្រាំតែវាហូរចូលដល់ទីផ្សារនៅក្នុងប្រទេសកម្ពុជាតម្លៃរបស់វាប្រហែលជាអាចរៀងសមគួរផងដែរដោយសារតែយើងមើលទៅ spec លក្ខណៈពិសេសរបស់វាមើលទៅដូចជាមិនសូវថ្លៃអីប៉ុន្មានទេក៏ប៉ុន្តែទោះបីជាយ៉ាងណាអាស្រ័យទៅលើឈ្មោះគាត់នាំចូលមកថាតើតម្លៃគាត់ចង់ចំណេញតិចឬក៏ចំណេញច្រើនយើងចាំអត់មើលទាំងអស់គ្នាថាតើវាយ៉ាងម៉េចផងដែរហ្នឹងហើយបងប្អូនយើងសម្លឹងមើលរូបរាងការ performance ការ design នៅខាងក្នុងរបស់វាបូករួមជាមួយនឹងការដេរនៅអំបោះដែលបង្ហាញមកជាលក្ខណៈថាអំបោះដូចពពួក sport អីអញ្ចឹងទៅហើយលុចសិស្សគេនិយាយម្ដងហើយម្ដងទៀតថាការ design របស់វាមកគឺបញ្ចូលនៅលក្ខណៈពិសេសជាច្រើនដែលវាតម្រូវទៅតាមចិត្តរបស់អតិថិជនដែលប្រើប្រាស់ប្រភេទរថយន្តដែលអាចបើកបរបានលឿនប្រដេញជាមួយនឹងខ្យល់ទំនើបហើយវាគឺជាប្រភេទរថយន្តអ្វីមួយយ៉ាងដែលលោកសិស្សមិនធ្លាប់ធ្វើពីមុនមកទេដែលវាតូចល្អិតខ្លាំងបូករួមជាមួយនឹងបច្ចេកវិទ្យាដូចនេះទោះបីជាយ៉ាងណាយើងនៅតែចាំអត់មើលវត្តមានវានៅពេលដែលមកដល់ប្រទេសកម្ពុជាថាតើវាមានតម្លៃប៉ុណ្ណាហើយរូបរាងវាយើងឃើញតាមវីដេអូគឺបែបនេះក៏ប៉ុន្តែនៅពេលដែលចូលមកដល់ស្រុកយើងគេប្រើប្រាស់ជាក់ស្ដែងយ៉ាងម៉េចយ៉ាងម៉ាអានឹងសម្រាប់អ្នកដែលស្រឡាញ់ version នេះចាំសម្រាប់ចិត្តតាមក្រោយទាំងអស់គ្នាហ្នឹងហើយអរគុណសម្រាប់ការចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះផងដែរសម្រាប់បងប្អូនជួយគាំទ្រអាចជួយចុច like ទៅលើ page ក៏ដូចជា channel subscribe ម្នាក់មួយផងអ្នកលក់ IT មានសំណួរផ្សេងៗអាចសាកសួរបានផងដែរតាមរយៈ page អ្នកលក់ IT នឹងតែម្ដងត្រូវការ check មើលប្រវត្តិឡានអត់ពិបាកទេគឺអាចតំណាក់តំណង check ជាមួយនឹង page IT-Autocheck បានផងដែរណាអរគុណសម្រាប់ការគាំទ្រហើយនឹងចំណាយពេលវេលារបស់បងប្អូនជួបជាមួយខ្ញុំនៅវីដេអូក្រោយបន្តទៀតជំរាបលា So I'ma just keep buying everything. See you in the next life. Have to be a better me. I don't think that my head's on straight. Gotta flip it and grip it and go and get an X-ray. What's wrong with me? I just feel weight pushing on my chest and it squeezes.